ខ្លួនអាសនៈអានគួយលុសសំអាចចង្រៃចាត់ទុកថាឆ្លាតទៅចុះសំណាងឲ្យតពួកឯងបានប្រាទៅជាលុសសិនហើយមិនចង់ទេនោះសនៈអានគួយត្រូវទៅជាលុសសិនសម្រាប់លោកគឺស្ដាយហើយចូលទៅសម្រាប់ពួកវាអស់ទៅយើងជួយប្រកបជាស្លាប់ជាលុសសិនទៅបដូ ពូឯងដោះលែងគ្រូសាជើងទៅបានតែទេបានស្រីចាននិយាយទៅហើយគឺប្រកាសហើយតែពួកនាងទាំងអស់គ្នាត្រូវតែលុតជង្គង់នៅពីមុខជើងហើយចេះកុំភ្លាតខ្លួនឯងហើយមនុស្សស្រីទាំងអស់ត្រូវតែដេកជាមួយកូនចៅរបស់យើងទាំងអស់នៅមានអាចចង្រៃនោះទៀត เวียตรึรถจุกงไฮเวียปิกรอมจึงยึงตึยึงอาจต่อเลยปูเนียงบ้านไอ้ยูซับติ้งจะปูเลียขันนี้ยึงมันพร้อมตีปูจึงสับจัดสลับก็มันเถื่อได้อันกุยชับสำหรับวิจารตึ ខ្ញុំស្មានតែមិនទប់ទឹកគ្មានមនុស្សឃើញមិនបាត់ទ្វារលោកក៏ជាមិនទប់ទឹករបស់ខ្ញុំទេមកជិះខ្ញុំមិនបាត់ទ្វារនោះនោះមិនមែនជាមិនទប់ទឹករួមទេអត់មែនទេអ្នកណាប្រាប់លោកថាជាមិនទប់ទឹករួមនោះយូនីងយូនីងយូនីង ไปปุ๊ยยิ่งจับตัวหายไปปุ๊ยยิ่งจับเลยอาจจะไรจอมเสียไอ้ฉับใจเดิมไอ้ใจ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 
ក្រៅពីជោគជ័យគឺមានតែបរាជ័យទេក្រៅពីជោគជ័យគឺមានតែជោគជ័យកម្មវិធីបើករួមក្នុងចិត្តចាប់ដើមហើយកុំព្រឹកតែសោះថាហេតុអីបានជាពួកយើងត្រូវតែយកផ្លាបញ្ជាលួចសោះបោកថ្លៃចឹងអាចចរៃនៅគ្រួសារលោកនោះក៏យ៉ាងម៉េចទៅនេះគួរឲ្យជ្រូកអីផ្លាបញ្ជានោះមានពាក់ព័ន្ធជាមួយវាដែរទេ ផ្លាស់មួយជានោះមានពីរមួយនៅយាយកញ្ចាស់នោះមួយទៀតគឺនៅនឹងកលនោះនិយាយតាមត្រង់មិនយល់ឯងមិនចេះគិតរកវិធីផ្សេងទេហើយហ្អខ្ញុំយល់ហើយ ឆាងស៊ីនេះគឺជាកន្លែងងូតទឹកនៅសម័យនេះណាបច្ចុប្បន្នចាប់អារម្មណ៍មែនមើលទៅដូចគេនិយាយនោះគឺកន្លែងនេះហើយ
xong là dây thang đi chỉ ca vô chỗ lắm nên chưa đại tế. Bạc xe tên. Mình lại tế khó hay. Lô chân tế ca hả bạc xe tên. ខ្ញុំស្មានតែបន្ទប់ទឹកគ្មានមនុស្សឃើញមិនបាត់ទ្វារនោះក៏ជាបន្ទប់ទឹករបស់ខ្ញុំទេម៉ាជិះខ្ញុំមិនបាត់ទ្វារនោះនោះមិនមែនជាបន្ទប់ទឹករួមទេអត់មែនទេអ្នកណាប្រាប់លោកថាជាបន្ទប់ទឹករួមនោះយូនីងនេះលោកពិតជាដូនតាគ្រូសាលោកពូជើងពិតមែននេះយើងជឿថាយានស៊ីជាមួយសៀវសានបានប្រាប់នាងហើយបើសិនជានាងនៅតែមិនជឿទៀតនោះស្នាប់ស្រមោមមីលុងសូមលោកលោកលោកដែរក្រាបឡើងមក ពួកនាងគួរតែជួយគ្នាកុំតែកាន់ជើងជាមួយអ្នកក្រៅទៀតពួកសត្រូវនៅកន្លែងងងឹតពួកយើងនៅកន្លែងភ្លឺគឺត្រូវតែប្រយ័ត្នហើយមើលឱកាសមួយទៀតបើបានចូលជាគ្នាឯងទៅវិញហើយតែអំណាចរបស់ពួកនាងនៅតែខ្សោយកន្លែងទេពួកនាងត្រូវវឹកហាត់ឡើងវិញទៅទៅជាលោកដូដាពួកនាងចេញទៅសៀវសាន់ ឯងមានដឹងដែរទេសម័យនេះបើចង់ណាត់ជួបជាមួយមនុស្សស្រីម្នាក់គួរទៅកន្លែងណាទៅអឺលោកដូនតាលោកមិនមែនស្រឡាញ់យានស៊ីមែនទេអាយ៉ាកុំមកលឺពេកអាយុខុសគ្នានេះយ៉ាយានស៊ីនេះជាឆាងស៊ីមួយចាប់ជាងយើងជាមនុស្សស្មោះត្រង់ណា អូគេណាត់ជួបគ្នាសម័យនេះឯងក្មេងសម័យនេះគេណាត់ជួបជាមួយគ្នាគឺនៅផ្សារទំនើបតៃវ៉ាន់មើលកុនណាត់គ្នាដើរលេងផ្សារទំនើបដើរតៃវ៉ាន់ដល់ហើយយន់ណាត់គ្នាដើរលេងពិតជាគួរចាប់អារម្មណ៍មែនអរគុណហើយសៀវសាន់